ានហើយបានហើយបាទបងទួលអរគុណដល់ការអរគុណដល់ការអរគុណដល់ការបានផ្តល់ព័ត៌មានដើម្បីឲ្យជនការងារយកចូលទៅដោយចាំបាច់ហើយទៅគឺគាត់ហើយសាច់ហ្នឹងអេអោទៅចាំចាស់កំឡាច់ទុកយូរគេកំណត់របស់កំឡាច់ទេនេះបាទខ្ញុំគាត់ទូចហ្នឹងជាតែអត់ឲ្យទេបងចាស់ឲ្យទទួលយកចាស់ណាតែនេះហ่าមានទឹកបងអូនចង់ខាតអីមួយទៀតបើមកបានមានកងមានបិអសបូផ្អោណាទទួលយកបងនេះបងគូសាសោកគូសាសោកចូលមកអូនេះអូយ៉ៃអូបងអូនគួយយ៉ៃហើយហើយអានេះអាយសារីហើយឈោឲ្យស្រួលទីមើលមើលពើងចឹងទៅត្រង់នេះបាទ1 2 3ណាអូខេអឡូគណៈកម្មការអាចារ្យរៀបចំចោះអីទេ